ហើយសូមឲ្យនិស្សិតសូមឲ្យយុវជនរបស់យើងទៅស្វែងយល់ខ្ញុំបានឲ្យអៃដាមនេតភត្រាអៃដាមយុបណ្ណាអៃដាមច្រឡំប៉ែនបណ្ណាអៃដាមឡាំជាៀបចំផែនការមួយកម្មវិធីមួយស្តៀងធ្វើនៅសាលាក្តីខ្មែរក្រហមពេលផុតរដូវទឹកភ្លៀងដឹកគាត់ទៅមើលទៅមកឥឡូវ2ខែយុវជនណាចង់ទៅយើងចេញបាយចេញបាយថ្ងៃនៅទៅមើលឲ្យស្គាល់ជាក់ស្ដែងបើបងប្អូនព្រួយថាខេត្តនឹងព្រោះបងប្អូនខ្លះអត់ដែរទៅដល់ទេគិតតែខេត្តយើង40 20ស្រួលគេយកអត់ទេគាត់ថាខ្ញុំទៅថ្ងៃមុនខ្ញុំក៏ចង់ភ្ញាក់ដែរមកកណ្ដាលនឹងសិតតែជាការតលងជាការស្វ័យចន្ទទីជាការកស៊ូហើយមិនមែនជាការក្រុមហ៊ុនទេគឺជាជាការកស៊ូគ្រួសារមកគ្រួសារក៏មាន2ហាត់3ហាត់4ហាត់អ្នកខ្លះមានធំតិចនឹងហើយបងប្អូនទៅមើលទៅបើបងប្អូនទៅឃើញប្រហែលជាមានភាពកក់ក្ដៅទៅឃើញថាកន្លែងនឹងរីកមែនកន្លែងនេះបានមែនអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតថាប្រធានបទឬការអភិវឌ្ឍកិច្ចសហប្រតិបត្តិការត្រីភាគីអភិវឌ្ឍនេះវាមិនខុសពីអភិវឌ្ឍទ្វេភាគីដែលមានរវាងប្រទេសប្រទេសអភិវឌ្ឍក្នុងក្របខ័ណ្ឌអាស៊ាន10ប្រទេសគ្មានប្រទេសណាបាត់អធិបតេយ្យភាពទេអញ្ចឹងកន្លែងនេះក៏ដូចគ្នាដែរហើយសូមឲ្យបងប្អូនជឿហើយទៅមើលចេះស្ដាប់ហើយរួមគ្នាការពារទឹកដីយើងបែបនេះបើខ្លាចបាត់ចូលរួមការពារទី1កុំឲ្យខ្មែរបែកបាក់ធ្វើអីក៏ដោយបញ្ចេញនៅអារម្មណ៍បញ្ចេញនៅទស្សនៈទោះបីជាមិនស្របគ្នាក៏ដោយប៉ុន្តែកុំធ្វើអីជ្រុលនិយមនាំឲ្យឈានទៅដល់ការបែកបាក់ឬធ្វើសកម្មភាពអីមួយឲ្យបាត់ស្ថិរភាពនិងឈានទៅដល់ការបាត់បង់ស្ថិរភាពទី2តោះរួមគ្នាអភិវឌ្ឍខេត្តនៅក្នុងតំបន់នេសានរបស់យើងជាពិសេសខេត្តទាំង4យ៉ាងហោចណាស់បើគ្មានអីវិនិយោគនាំគ្នាទៅលេងទេសចរតែម្ដងឲ្យឆ្នាំ2024នេះជាខេត្តមួយដែលទេសចរឡើងកក្រឹតនៅខេត្តទាំង4នេះទៅកញ្ចេះមើលផ្សោតទៅរតនគិរីទៅមណ្ឌលគិរីមើលជ្រោះប៊ូសាហើយយើងខ្ញុំឲ្យគោកាសឲ្យវិស្វកម្មធ្វើយ៉ាងម៉េចយើងឈានទៅដល់ធ្វើផ្លូវដើម្បីឡើងទៅដល់កន្លែងកតុយនេះរបស់ពីដីរបស់យើងព្រោះអានឹងខ្ពស់ណាស់បាទព្រោះអានឹងខ្ពស់ណាស់ឥឡូវចូលទៅពីខាងវៀតណាមតែយើងត្រូវតែពុះពៀរយ៉ាងណាចំណាយប្រពន្ធណាក៏ដោយទៅថ្ងៃអនាគតត្រូវធ្វើយ៉ាងម៉េចឲ្យកម្ពុជាយើងអាចមានលទ្ធភាពកូនខ្មែរឡើងទៅដល់កន្លែងកតុយនេះនឹងទៅតាមខ្មែរយើងតែម្ដងនេះគឺជាមហិច្ឆតារបស់យើងហើយសម្ដេចតេជោបានដាក់គោលដែរតាំងពីអាណត្តិមុនដើម្បីយើងត្រៀមធ្វើអាផ្លូវ78កន្លះថ្ងៃមុនជជែកមួយអាដាមពូននេះដើម្បីយើងមានគម្រោងឆ្នាំ2027ប៉និតមើលអានឹងភ្ជាប់ទៅកន្លែងនោះទៀតហើយវិស្វកម្មមានធ្វើអាចឹងជំនីប្រមាណទៀតដើម្បីតំបន់ដងគឺជាតំបន់សេដ្ឋកិច្ចតំបន់សក្តានុពលរបស់កម្ពុជាមិនមែនរបស់ប្រទេសណាទេណារបស់កម្ពុជាហើយនេះហើយគឺជាអ្វីដែលរដ្ឋាភិបាលនឹងធ្វើហើយនឹងបន្តធ្វើហើយខ្ញុំសូមឲ្យបងប្អូនរបស់យើងប្រជាពលរដ្ឋរបស់យើងទូទាំងប្រទេសរួមគ្នាបែបនេះគឺរួមគ្នា
ជាមួយរដ្ឋាភិបាលដើម្បីពង្រឹងខេត្តទាំង4ទោះក្នុងយន្តការណាក៏ដោយយើងមានយន្តការពលទី5របស់យើងនៅតំបន់អេសាហើយយើងពង្រឹងគ្នាកសិឧស្សាហកម្មនៅទីនេះអញ្ចឹងខ្ញុំសូមបញ្ចប់ប្រពន្ធរដ្ឋាភិបាលខ្ញុំសូមបោះស្រាយដល់ខ្ញុំធានាជូនប្រជាពលរដ្ឋថាកម្មវិធីឬមួយកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោដនេះគឺនឹងមិនធ្វើឲ្យបាត់បង់ទឹកដីឬអធិបតេយ្យភាពជាតិរបស់យើងនោះទេនេះគឺជាការធានាថាបានអីយកមកធានាបានអីយកមកធានាគឺអនាគតរបស់ខ្ញុំអនាគតរបស់កូនចៅចៅទួតចៅលួតរបស់ខ្ញុំខ្ញុំទៅរៀននៅក្រៅប្រទេសរាប់ឆ្នាំម្ដាយឪពុកខ្ញុំហាមដាច់ខាតមិនឲ្យយកសញ្ជាតិបរទេសទៅតាមមកស្រុកខ្មែរគ្មានផែនការវិច្ឆ័យប្រវិច្ឆ័យនាំកូននាំចៅទៅក្រៅប្រទេសទេអញ្ចឹងកូនខ្ញុំចៅខ្ញុំចៅទួតខ្ញុំនឹងបន្តរស់នៅក្នុងទឹកដីកម្ពុជាដែលកាន់តែសបោសបាយតទៅទៀតនេះគឺជាការធានារបស់ខ្ញុំហើយរាជរដ្ឋាភិបាលក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលខ្ញុំសូមបោះស្រាយនិងសូមធានាជូនប្រជាពលរដ្ឋថាកម្មវិធីឬមួយកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោដនេះគឺនឹងមិនធ្វើឲ្យបាត់បង់ទឹកដីឬអធិបតេយ្យភាពជាតិរបស់យើងនោះទេនេះគឺជាការតនីសូមបញ្ជាក់ថាហើយក៏លើកឡើងវិញរំលឹកឡើងវិញថាកិច្ចព្រមព្រៀងចំនួន5សម្រាប់កិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោមិនមានកិច្ចព្រមព្រៀងណាដែលនិយាយអំពីបញ្ហាព្រំដែនឬនិយាយអំពីការកាត់ដីឲ្យប្រទេសណាឬមួយដោះដូរដីនោះទេគឺអត់មានទេខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតសម្ដេចតេជោបានបញ្ជាក់ហើយហើយបើមិនច្បាស់មើលឯកសារនោះទៅក្រសួងពាណិជ្ជកម្មបានបញ្ចេញហើយសូមបងប្អូនអ្នកស្រាវជ្រាវមើលឲ្យបានច្បាស់ទៅគឺគ្មានកិច្ចព្រមព្រៀងណាដែលចរចាអំពីការកាត់ដី4ខេត្តឬដោះដូរដីឲ្យប្រទេសណាមួយនោះទេនេះគឺជាការពិតទី2ការបោះបង្គោលព្រំដែនខ្ញុំសូមបញ្ជាក់ចេះបើបងប្អូនព្រួយបារម្ភអំពីការតែទៅអនាគតពួកអ្នកប្រយុទ្ធគេចេះណាឥឡូវហ្នឹងពួកបច្ចុប្បន្នវាអត់មានអញ្ចឹងគេមិនអាចឲ្យប្រជាពលរដ្ឋជឿបច្ចុប្បន្នទេគេឲ្យជឿថាថ្ងៃអនាគត50ឆ្នាំជាតិនឹងបាត់ហើយ100ឆ្នាំទៀតបាត់ហើយឥឡូវខ្ញុំសុំឲ្យមើលបែបនេះរឿងនេះវាមិនមែនរឿងថ្មី25ឆ្នាំហើយអញ្ចឹងយើងអាចមានលទ្ធផលខ្លះយើងអាចបញ្ជាក់បានហើយតើសមត្ថកម្មនៅលើដីនេះវាបញ្ជាក់អំពីចេតនានៃការឈានទៅរកការយកដីយើងទេ25ឆ្នាំឥឡូវយើងគិតគូរចេះបើចង់បានខេត្ត4នឹងគេត្រូវធ្វើម៉េចឥឡូវខ្ញុំសាករបងមួយយកឧទាហរណ៍ថាចង់បានប្រទីតហេតុមួយដែលយើងវាយកម្លាំងការពារនៅក្នុងនោះ
ចឹងដើម្បីឈានទៅដល់ការវាយយកទីតាំងនឹងទី1ត្រូវហុំព័ទ្ធកន្លែងនឹងកាត់ស្បៀងកុំឲ្យមានឲ្យទន់ខ្សោយទី2វាយកំភ្លើងធំកំភ្លើងអីចោលឲ្យស្លាប់មនុស្សកាន់តែអស់ឬមួយឲ្យរត់ចេញពីនេះក៏អស់ដើម្បីងាយស្រួលចូលយកកុំឲ្យកន្លែងនឹងខ្លាំងទប់កុំឲ្យគេថែមតបមកទៀតព្រោះពិបាកយកអានឹងជំហានមួយដែលត្រូវយកអញ្ចឹងបើប្រទេសជិតខាងចង់បាន4ខេត្តរបស់យើងនៅក្នុង50ឆ្នាំទៀតអញ្ចឹង25ឆ្នាំនេះតាំងពី99ប្រហែលជាសមត្ថកម្មលើដីឃើញអញ្ចឹងហើយមែនទេប្រហែលជាប្រទេសយើងតាំងពី99មកដល់នេះកាន់តែថយហើយក្នុង4ខែនេះប្រជាជនកាន់តែវេទនាទៅកាន់តែខ្សត់ទៅហើយគ្មានស្អីរីចម្រើនទេព្រោះតិចទៀតដល់វាអស់ទៅជាប់ផ្លូវអត់មានតភ្ជាប់មកក្នុងទេប្រហែលជាតភ្ជាប់ទៅខាងប្រទេសផ្សេងទៅដើម្បីគេជាញយកអញ្ចឹងខ្ញុំសូមលើកបញ្ជាក់បងប្អូនឲ្យបានច្បាស់សូមយកផ្ោះតាងជាក់ស្ដែងតែម្ដងថាតើក្នុង25ឆ្នាំយើងបានរៀបផែនការឬអនុវត្តផែនការតែម្ដងដើម្បីឲ្យខេត្តនេះអស់ខ្មែរទេដើម្បីស្រួលឲ្យទៅគេឬមួយក៏លទ្ធផលជាក់ស្ដែងវាមិនមែនអញ្ចឹងលទ្ធផលជាក់ស្ដែងខេត្ត5ខេត្ត4នេះកាន់តែរឹងមាំដែលគេពិបាកយកបើចង់ឲ្យក៏មិនកើតអញ្ចឹងយើងមើលនៅក្នុងការអភិវឌ្ឍព្រំដែនយើងមានទី1ត្រូវការបោះបង្គោលព្រំដែននេះត្រូវធ្វើឲ្យច្បាស់ហេតុអីបានជាយើងត្រូវធ្វើឲ្យច្បាស់បង្គោលព្រំដែនពីមុនមកនៅក្នុងខេត្តទាំង4នេះយើងអត់មានទេជាមួយនឹងវៀតណាមទៅដល់កតុយនេះបង្គោលព្រំដែនយើងមានពីមុនតែពីកពតទៅកំពង់ចាមទេមួយកោសាំងស៊ីនដល់ពីកំពង់ចាមទៅដល់កតុយនេះរតនគិរីគឺអត់ដែលមានព្រំដែនទេគឺព្រំដែនរដ្ឋបាលព្រំដែនកម្ពុជាមួយអាណាមអត់មានទេប៉ុន្តែយើងចាប់ផ្ដើមបោះបង្គោលព្រំដែនពីឆ្នាំ2007មកហេតុអីបើយើងចង់ឲ្យខេត្ត4នេះទៅយើងមិនចាប់បាច់បោះបកគោលទៅអីធ្វើមិនដឹងទៅយើងបោះបកគោលដើម្បីកំណត់ព្រំរវាងប្រទេសនិងប្រទេសអញ្ចឹងនៅក្នុងរយៈពេល25ឆ្នាំនេះនៅខេត្តកាចេះពី2006ដល់2018យើងបោះចប់2018ចប់នេះយើងបានបោះបកគោលមេចំនួន11ហើយបោះបកគោលព្រំដែនបំពេញចំនួន144នៅខេត្តមណ្ឌលគិរីពី2007ដល់2018យើងបោះបង្គោលមេចំនួន35និងបោះបង្គោលបំពេញបន្ថែម375បង្គោលនិងបោះបង្គោលដំរីចំនួន11បង្គោលហើយនៅខេត្តរតនគិរីបោះបង្គោលមេ40បោះបង្គោលបន្ថែម153ហើយបោះបង្គោលដំរី4បង្គោលរាប់រយដែលបានបោះនេះគឺបានបញ្ជាក់អំពីសុឆន្ទៈរបស់យើងនឹងការបញ្ជាក់ច្បាស់ណាស់ថាយើងចង់បញ្ជាក់ថាព្រំដែនប្រទេសយើងនៅទីណាមិនមែនដោយគេគិតថាចង់លើកខេត្តនេះទៅឲ្យប្រទេសជិតខាងនោះទេសូមបញ្ជាក់ឲ្យច្បាស់ហើយបងប្អូនជឿទុកចិត្តចុះយើងធ្វើនេះដើម្បីអនាគតវែងឆ្ងាយនៃការកំណត់ព្រំដែនដីរបស់យើងដើម្បីយើងស្រួលការពារដីរបស់យើងនៅកន្លែងណា